ថៃជំរាបសួរថៃបាទសូមជម្រាបសួរលោកជំនិតបាទបាទនឹងថៃដំណឹងចុងក្រោយតកតងនឹងយឹមលីងហ៊ីយ៉ាងណាដែរនៅក្នុងសេចក្តីរាយការណ៍ហ្នឹងថាមិនទាន់បានច្បាស់ទេប៉ុន្តែមកដល់ពេលនេះយើងដឹងច្បាស់ហើយមិនអញ្ចឹងណាបាទលោកជំនិតបាទមកដល់ពេលនេះយើងបានព័ត៌មានច្បាស់ហើយគឺនៅមុនកម្មវិធីផ្សាយនេះខ្ញុំបានតកតងទៅអ្នកនាំពាក្យខាងគណៈយុគឋានពន្ធនាគារលោកណុតសវណ្ណាបានបញ្ជាក់ថាលោកយឹមលីងហ៊ីត្រូវបានគេបញ្ជូនទៅឃុំខ្លួននៅឯខេត្តកំពង់ស្ពឺដូច្នេះយើងអាចសន្និដ្ឋានបានថាលោកយឹមលីងហ៊ីនឹងត្រូវបានគេចាប់ខ្លួននៅពាក់កណ្តាលផ្លូវក្នុងពេលដែលគាត់បានធ្វើដំណើរមកចូលរួមស្ដាប់ការប្រកាសសាលក្រមនៅព្រឹកមិញនឹងពីព្រោះថាពេលព្រឹកហ្នឹងគាត់មកប្រកាសសាលក្រមតាមផ្លូវគាត់បានទេមកមិត្តភ័ក្តិជាដោយលោកធនរដ្ឋាអញ្ចឹងប៉ុន្តែគាត់ថាគាត់ភ្លេចអាវគាត់បកត្រឡប់ទៅវិញទៅយកអាវហើយបែរជាគេចាប់ឃុំខ្លួនតែម្ដងទៅហើយបាត់ដំណឹងសូនឈឹងពីពេលនោះមកបាទបាទនឹងសូមបញ្ជាក់ឡើងវិញការពិតនឹងការចេញដីកានេះគឺចេញដីកាផ្ដន់ទីទួមនុស្ស10នាក់មិនអញ្ចឹងណាក៏ប៉ុន្តែ5នាក់ទៀតនៅអ្នកខ្លះក៏នៅបរទេសទៅដូចជាAlejandro Gonzalez Davidson និងជាដើមហើយ4នាក់ទៀតនឹងក៏មិនទាន់បានចាប់ខ្លួនទេ5នាក់បានចាប់ខ្លួនតពន្ធនាគារហើយ5នាក់នឹងសុទ្ធតែជាមនុស្សដែលបានសរសេរសិភើដែលទើបនឹងចេញផ្សាយថ្មីថ្មីនេះសិភើដែលមានចំណងជើងថាអ្នកដែលគេយកទៅកែប្រែហើយ5នាក់នោះមើលខ្ញុំរៀបរាប់មើលលីចន្ទរាវុធភួនកែវរស្មីយឹមលៀងហ៊ីធនរដ្ឋាហើយនឹងម្នាក់ទៀតឡុងគុនធាបាទឡុងគុនធាហ្នឹងឡុងគុនធា5នាក់ហ្នឹងថៃអាចរៀបរាប់ពីបាត់ចោតប្រក័ណ្ឌតិចមើលមាន2បាត់ចោតមិនអញ្ចឹងឯងបាទលោកជំនាញបុតគឺតឡាកាអ្នកស្រីអុករ៉េតកុនធាដែលជាប្រធានចៅក្រមជំនុំជម្រះបានប្រកាសសាលក្រមនៅព្រឹកមិញហ្នឹងដោយសាលក្រមហ្នឹងគឺមានការកាត់ទោស8ឆ្នាំឲ្យសកម្មជនចំនួន3នាក់ជាប់ឃុំក្នុងពន្ធនាគារហើយនឹងពិន័យជាប្រាក់10លានរៀលគឺរួមមានស្ថាបនិកមេដាធម្មជាតិគឺលោកអាលិចហើយនឹង2នាក់ទៀតគឺអ្នកនាងសុនរដ្ឋាហើយនឹងលោកយឹមលីងហ៊ីចំណែកឯ7នាក់ទៀតនឹងគឺត្រូវបានកាត់ទោសតាមសុំកាត់ប្រសាសន៍របស់ថៃបន្តិចដែលរូបយើងប្រចាំងហ្នឹងរូបដែលមានពណ៌ធម្មជាតិហ្នឹងគឺចៅក្រមជាស្ត្រីម្នាក់ឈ្មោះអុករ៉េតគុនធាហ្នឹងហើយមិនអញ្ចឹងណាបាទលោកជំនាញបុតបាទបាទនឹងគាត់បញ្ជាក់ឡើងវិញខ្ញុំហាក់ដូចជាស្គាល់មុខហ្នឹងបាទអតអរគុណតទៀតចុះបាទបាទលោកជំនាញបុតបាទគឺបានចាត់ប្រកាន់គាត់8ឆ្នាំហ្នឹងដោយបូកពីបទរំកំណត់ក្បត់1ហើយនិងបទប្រមាថព្រះមហាក្សត្រហើយដោយឡែក7រូបទៀតគឺត្រូវបានគេចាត់ប្រកាន់តែមួយករណីតែមួយបទល្មើសទេគឺបទរំកំណត់ក្បត់ដែលជាប់ពន្ធនាគារចំនួន6ឆ្នាំអ្នកទាំងហ្នឹងរួមមានលោកលីចន្ទរាវុធផុនរដ្ឋាភូនកែវរស្មីឡុងគុនធាហើយនិង3អ្នកទៀតគឺមានបកឃើញហើយនឹងប៊ិនពិសិដ្ឋហើយនឹងរីរក្សាពួកគាត់នឹង3នាក់ហ្នឹងគឺមិនបានបង្ហាញខ្លួននៅក្នុងតឡាកាទេមានមួយចំនួនខ្ញុំបានដឹងថាពួកគាត់កំពុងកិច្ចខ្លួនដែរដោយសារថាមានកតិកាតាមចាប់ខ្លួននោះបាទលោកជិនបុតចំពោះការចាត់ប្រក័ណ្ឌនិងការចាប់ខ្លួននេះយើងមើលឃើញស្ថានភាពនៅព្រឹកមិញហើយគឺថារបៀបនៃអាជ្ញាធរដែលបានចុះទៅចាប់ខ្លួនពួកគាត់ព្រឹកមិញនេះគឺមានតែ4នាក់ទេដែលបានទៅហ្នឹងគឺពួកគាត់បានដង្ហែពួកគាត់រៀបចំស្លៀកសពាក់សជារបៀបកាន់ទុកដោយ
អ្នកខ្លះសរសេរថាយុត្តិធម៌នៅក្នុងប្រទេសកម្ពុជានឹងបានស្លាប់ហើយវាបានស្ដែងឲ្យឃើញតាមរយៈការកាត់ទោសពួកគាត់ដែលពួកគាត់មិនមានកំហុសសោះប៉ុន្តែបែរជាតុលាការរកទោសកំហុសពួកគាត់ឲ្យពួកគាត់នឹងមានទោសកំហុសដូច្នេះពួកគាត់ថាវាមិនមានយុត្តិធម៌ទេដូច្នេះប្រព័ន្ធយុត្តិធម៌នឹងបានស្លាប់បាត់ទៅហើយយើងមើលរបៀបនៃការចាប់ខ្លួននេះគឺមានលក្ខណៈសាហាវចូលទៅចាប់ដោយហឹង្សាតែម្ដងប្រតាយប្រតបគឺរុញច្រានអ្នកគ្រប់គ្រងនឹងហើយចំណែកឯយុវជនបរិស្ថាន4អ្នកនឹងគឺដូចយើងឃើញនេះគឺចាប់គ្រាកកចាប់លលីចនារាវុធនឹងអូសបញ្ចូលឡានតែម្ដងមានចាប់យួរដៃនឹងច្បាច់កអីថែមទៀតផងដើម្បីរុញបញ្ចូលឡានទៅគឺជារូបភាពមួយដែលហឹង្សាខូខើហើយបើយើងប្រៀបធៀបមើលរបៀបនៃការចាប់ខ្លួននេះលោកចន្ទបតប្រៀបធៀបជាមួយនឹងការចាប់ខ្លួនកាលពីប្រហែលថ្ងៃមុនគឺគិតតកដែលមានងាយជាអុកញ៉ាដែលស្រីវិណាដែលបាញ់សម្លាប់មនុស្ស2អ្នកស្រស់ស្រស់ហើយនឹង2អ្នកទៀតរងរបួសនឹងបែរជាអាញាធោគ្រប់សិទ្ធិនឹងមែនតែនដោយអញ្ជើញឲ្យចូលឡានតាមស្រួលគិតតករូបនឹងមានសិទ្ធិឬឡានជាទីទៀតអញ្ជើញឲ្យចូលឡានតាមស្រួលទៀតជិះឡានខ្ញុំហ្មងទៅបាទបាទជិះឡានទំនើបតែម្ដងទៅបាទបាទគឺថាអាការដែលស្ថានភាពនឹងគឺខុសគ្នាមែនតែនដោយឡែកយើងមើលឃើញពួកគាត់នេះតាមពិតទៅលោកញ៉ឹងបើសិនជាអញ្ជើញពូភូនកែវរស្មីនឹងគាត់និយាយថាគាត់ព្រមទៅតាមគាត់អត់មានទៅរៀបរៀងហើយគាត់ថែមទាំងអំពាវនាវអ្នកគ្រប់គ្រងគាត់ទៀតថាកុំឲ្យមានការបន្តាយបន្តប់រុញច្រានគ្នាដូច្នេះពួកគាត់ព្រមសម្រួលទៅតាមអាញាធោយកគាត់ទៅឃុំខ្លួនគឺពួកគាត់ព្យាយាមទៅដល់មុខតុលាការគាត់រត់គេចទេប៉ុន្តែធ្វើនឹងគឺថាធ្វើរបៀបកំរោលតែម្ដងបាទយើងឃើញហើយមែនទែនពួកគាត់អត់ទាន់ដឹងខ្លួនថាតុលាការនឹងបានកាត់ទោសពួកគាត់ឲ្យជាប់ពន្ធនាគារប្រហែលឆ្នាំទេព្រោះពួកគាត់កំពុងអង្គុយមុខតុលាការនៅឡើយដោយមេធាវីរបស់គាត់នៅខាងក្នុងតាមពិតអាញាធោបើគោរពសិទ្ធិពួកគាត់ត្រូវតែយកលិខិតនឹងមកអានអំពីច្បាប់នឹងឬក៏ការសម្រេចនឹងថាតើពួកគាត់ជាប់ប្រហែលឆ្នាំដើម្បីឲ្យពួកគាត់បានដឹងជាមុនសិនមុននឹងនាំខ្លួនគាត់យកទៅឃុំខ្លួនក៏ប៉ុន្តែពួកគាត់អត់មានដឹងរឿងអីទាំងអស់ស្រាប់តែចាប់ពួកគាត់យកទៅឃុំខ្លួនបាត់តែម្ដងទៅខ្ញុំឃើញរូបលីចន្ទរាវុធដែលគេក្រៀកហើយសកត់កកនេះខ្ញុំនឹកដល់វីរភាពរបស់លីចន្ទរាវុធសម្បើមណាស់ពីព្រោះខ្ញុំបានជួបផ្ទាល់នៅពេលដែលលីចន្ទរាវុធមកទស្សនកិច្ចសិក្សានៅសហរដ្ឋអាមេរិកកាលពីខែមុននេះយើងបានសួរគាត់ច្រើនណាស់អំពីការបដិញ្ញាចិត្តរបស់គាត់ពេលហ្នឹងគាត់ត្រូវតែត្រឡប់ទៅវិញកាលឡើងសវនាការមុននេះហ្នឹងណាដែលយើងគិតថាគេអាចចាប់ខ្លួនគាត់ហើយប៉ុន្តែគាត់នៅតែមោះមុតអង្អាចក្លាហានមែនទែនខ្ញុំបានឮថៃបានចាក់សម្លេងរបស់លីចន្ទរាវុធខ្លះហើយកាក់គាត់ឡើងថ្លែងនៅព្រឹកមិញនេះក៏ប៉ុន្តែខ្ញុំបាទចង់ចាក់សម្លេងរបស់លីចន្ទរាវុធមកដងទៀតនេះពេលនេះដើម្បីរៀងវែងជាងនឹងបន្តិចដើម្បីបង្ហាញពីឆន្ទៈមោះមុតរបស់លីចន្ទរាវុធបាទដូច្នេះសូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់សារចុងក្រោយរបស់លីចន្ទរាវុធដែលគាត់ថ្លែងមុនពេលដែលគេចាប់ខ្លួននេះបន្តិចបាទយើងមិនបានជឿត្រឹមត្រូវទេត្រូវកាត់ទោសសកម្មជនបរិស្ថានអ្នកគ្រប់គ្រងដីធ្លីពីបាត់រួមគំនិតបាត់ពីបាត់យុះនោះបាត់ដីក្រោយព្រោះថាយើងមានសិទ្ធិរួមនៅលើដីរបស់យើងព្រោះយើងមានសិទ្ធិក្នុងការការពារសម្បត្តិធម្មជាតិរបស់យើងត្រឹមត្រូវជាសារទៅអ្នកនយោបាយអ្នកកាត់ទោសពួកខ្ញុំថ្ងៃនេះអ្នកកត់តោសាគុំថ្ងៃនេះអ្នកកថាអ្នកខ្លួនហើយអ្នកកថាអ្នកត្រឹមត្រូវហើយព្រោះអ្នកឈរនៅលើច្បាប់ព្រោះអ្នកបញ្ជាតុលាការបាន
ប៉ុន្តែកុំភ្លេចថាអ្នកមិនរួចខ្លួនចំពោះមុខប្រវត្តិសាស្ត្រនោះទេប្រវត្តិសាស្ត្រនឹងចារឈ្មោះមនុស្សក្បត់ជាតិពិតប្រាកដហើយខ្ញុំសង្ឃឹមថាការចាប់ខ្លួននរណាក៏ដោយនៅថ្ងៃនេះនឹងមិនខ្លាចទៅជាការបាក់ទឹកចិត្តសម្រាប់យុវជនដទៃទៀតសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្នុងការតស៊ូដើម្បីភាពយុត្តិធម៌របស់យើងទេពួកយើងគ្មានជម្រើសទេបងប្អូនពួកយើងនៅទីនេះពេលដែលគេបំផ្លាញប្រទេសយើងហើយគេទិញសញ្ជាតិនៅប្រទេសក្រៅគេមានលុយវាន់លៀនគេចង់ទៅរស់នៅក្រៅក៏បានពេលដែលប្រទេសយើងតិចគេរត់ទៅអស់ហើយមានតែពួកយើងទេដែលរស់នៅក្នុងប្រទេសនេះមានតែពួកយើងទេដែលរស់នៅមូលដ្ឋានរបស់ខ្លួនមានតែពួកយើងទេដែលរស់នៅប្រទេសខ្មែរដូច្នេះហើយបើសិនជាយើងមិនការពារប្រទេសយើងទេនៅអនាគតយើងនឹងក្លាយទៅជាជនរងគ្រោះថ្ងៃនេះយើងឆ្លាតថ្ងៃស្អែកយើងវេទនាហើយបងប្អូនដូច្នេះសង្ឃឹមថាបងប្អូននឹងតស៊ូហើយថ្ងៃនេះពួកយើងមានសញ្ញាពួកយើងលើកដៃពីរទាំងអស់គ្នាដៃពីរតំណាងឲ្យសន្តិភាពមិនមែនជាសន្តិភាពបាក់ពួកទេបាទមិនជាសន្តិភាពដាក់មានទេមិនជាសន្តិភាពរបស់មនុស្សតែម្នាក់ទេមិនជាសន្តិភាពរបស់មនុស្សក្រុមទេប៉ុន្តែជាសន្តិភាពពិតប្រាកដបាទថៃខ្ញុំមិនអាចនឹងទប់ការរំជួលចិត្តបានទេនៅពេលដែលឃើញសម្ដីឃើញសារដែលចេញពីបេះដូងរបស់យុវជនមេដាធម្មជាតិមានលីចន្ទរាវុធនេះជាដើមហើយយើងក៏ចូលរួមសោកសង្រេងដែរពួកគាត់ត្រូវបានគេចាប់ដាក់ពន្ធនាគារម្ដងជាពីរដងហើយលើកនេះនឹងចាប់ដាក់ពន្ធនាគារនឹងយ៉ាងកំរោលគៀបកកដូចយើងបានឃើញហើយហើយយកទៅដាក់នៅពង្រាយនៅតាមពន្ធនាគារនៅតាមខេត្តផ្សេងផ្សេងគ្នាមិនអាចជួបមុខគ្នាបានទៀតផងពីព្រោះពួកគាត់នៅពេលដែលគាត់ជាប់ការពីលើកមុននោះគាត់បានរៀបរាប់នៅក្នុងសិភៅមនុស្សដែលគេយកទៅកែប្រែនឹងថាអាចនៅជួបជុំគ្នាអីជាដើមដូច្នេះប្រកាសជាក្រមអាជ្ញាធរនឹងបានអានសិភៅនឹងបានដឹងសាច់រឿងនឹងហើយបានជាលើកនេះនឹងចាប់ពួកគាត់ឲ្យពង្រាយទៅដាក់តាមទីជនបទពន្ធនាគារនៅទីជនបទផ្សេងផ្សេងគ្នានោះបាទថៃមានអីរៀបរាប់អំពីព្រឹត្តិការណ៍ព្រឹកមិញនេះបន្ថែមទៀតដែរសូមជឿញបាទបាទគឺប៉ុន្តែលោកជំនុំគេបានបំបែកពួកគាត់ឲ្យយកទៅដាក់ឃុំនៅដលៃដលៃពីគ្នានៅតាមពន្ធនាគារដោយពុនកែវរស្មីត្រូវបានគេយកឃុំដលៃនៅឯជើងភ្នំកវាញខេត្តពោធិ៍សាត់ដាច់ស្រយាលវាមែនតែនជាការដាក់សម្ពាធជាការធ្វើឲ្យពួកគាត់នឹងរងនៅទរណកម្មផ្លូវចិត្តផ្លូវកាយសម្បំណាលោកជំនុំបាទយើងសម័យទៅមើលជំនបុតពួកគាត់ជាយុវជនដែលស្រឡាញ់ស្នេហាជាតិស្រឡាញ់បរិស្ថានខំលះបង់សេរីភាពខំលះបង់ពេលវេលារបស់ខ្លួនធ្វើរឿងគ្រប់យ៉ាងដើម្បីប្រយោជន៍សាធារណៈផ្ទុយទៅវិញពួកគាត់បែរជាតឡាការបែរជារដ្ឋាភិបាលមើលមិនឃើញតម្លៃរបស់គាត់រដ្ឋាភិបាលបរទេសគេមើលឃើញតម្លៃគេគោរពកោតសរសើររហូតដល់គេឲ្យពានរង្វាន់ទៅដល់ពួកគាត់ដល់2-3ទៀតផងគេគោរពហើយគេហើយអញ្ជើញពួកគាត់នឹងទៅចែករំលែកបទពិសោធន៍នៅតាមសកលវិទ្យាល័យធំៗនៅក្រៅប្រទេសទៀតផងប៉ុន្តែរដ្ឋលីចន្ទរាវុធដូចលីចន្ទរាវុធលើកឡើងចឹងសម្ដីរបស់លីចន្ទរាវុធសារព្រឹកមិញនេះគាត់ថាអ្នកឯងអាចគិតថាពួកយើងមានទោសបានហើយអ្នកឯងអាចបញ្ជាតឡាការឲ្យកាត់ទោសយើងបានក៏ប៉ុន្តែប្រវត្តិសាស្ត្រនឹងកាត់ទោសអ្នកឯងវិញតើតើអ្នកឯងជាមនុស្សល្អឬអាក្រក់បែបណាហើយយើងទាំងអស់គ្នានឹងក៏នឹងដឹងថាប្រវត្តិសាស្ត្រនឹងចារទុកអំពីមនុស្សទាំងអស់នេះដែរ
បាទជាការពិតពលរដ្ឋប្រកាសជាបានដឹងបានឃើញអំពីសកម្មភាពរបស់ពួកគាត់មានតែតុលាការទេដែលធ្វើមិនដឹងមិនលឺហើយយើងឃើញថាពួកគាត់គឺជាយុវជនឆ្នាំតាមពិតពួកគាត់យើងលោកចន្ទបុត្រយើងបានស្គាល់ពីប្រវត្តិពួកគាត់សិទ្ធិសាស្ត្រប៉ាកែរៀនជាប់លេខ1ហើយជាអ្នករៀនច្បាប់ទៅទៀតដោយតារាវុធគឺជានិស្សិតផ្នែកច្បាប់ពួកគាត់ពូកែពួកគាត់ជាអ្នករៀនច្បាប់តើពួកគាត់ឯណាទៅប្រព្រឹត្តបទល្មើសលោកចន្ទបុត្រគាត់ដឹងថាអ្វីដែលគូធ្វើអ្វីដែលមិនគូធ្វើរួចទៅហើយពួកគាត់គឺជាសិស្សនិស្សិតផ្នែកច្បាប់ទៀតផងការយកគាត់ទៅឃុំខ្លួនដាច់សង្យាលបែបនេះគឺធ្វើឲ្យប៉ះពាល់ទៅដល់ពួកគាត់នឹងខ្លាំងធ្វើឲ្យពួកគាត់នឹងឯកោរស់នៅបែកគ្នាពីពួកបនៅជុំគ្នាពួកគាត់អាចមានអារម្មណ៍ថាកក់ក្តៅខ្លះបាននៅជជែកលេងជាមួយនឹងមិត្តភ័ក្តិរបស់ពួកគាត់ក្រៅពីនេះធ្វើឲ្យពួកគាត់នឹងលំបាកទៅដល់ក្រុមគ្រួសារដែលត្រូវចំណាយពេលវេលាចំណាយធនធាននឹងទៅស៊ូសុខទុក្ខគាត់ទៀតផងចំពោះការចោតថៃសំកាត់ថៃទៅនឹងតិចការពិតនឹងការចាប់ខ្លួនចុងក្រោយនៃតឡាការក្រោមអធិពលរបស់ក្រុមគ្រួសារតកូលហ៊ុននេះក៏រងការរិះគន់សម្បើមណាស់ដែរមានតាំងពីសហភាពអឺរ៉ុបអីជាដើមប្រមាណម៉ោងក្រោយពីការចាប់ខ្លួននេះមកសហភាពអឺរ៉ុបនឹងក៏ចេញសេចក្តីថ្លែងការណ៍មួយដែលបន្តិចទៀតនេះលោកអ្នកនាងនឹងបានស្ដាប់អ្នកស្រីសុជីវីរាយការណ៍អំពីប្រតិកម្មរបស់អង្គការអន្តរជាតិនានារួមទាំងពីសហភាពអឺរ៉ុបផងដូច្នេះឃើញថាការចាប់ខ្លួនចុងក្រោយនេះក៏ផ្អើលរន្ទឺសម្បើមណាស់នៅពេលដែលខ្ញុំបើកឡានមកធ្វើការតាំងពីព្រលឹមថ្ងៃនេះនឹងបើកវិទ្យុជាតិរបស់សហរដ្ឋអាមេរិកនេះហៅ NPR នេះ National Public Radio នឹងក៏គេមានផ្សាយជា Breaking News ជាព័ត៌មានក្តៅកគុកដែរអំពីរឿងការដែលរដ្ឋាភិបាលចាប់អ្នកស្រឡាញ់បរិស្ថានអ្នកការពារបរិស្ថានដាក់ពន្ធនាគារនេះដូច្នេះគេឈ្មោះរបស់រដ្ឋាភិបាលហ៊ុនម៉ាណែតរដ្ឋាភិបាលក្រមគ្រួសារតកូលហ៊ុននេះគឺថាល្បីរន្ទឺណាស់អំពីរឿងនេះហើយដូចថៃបានរាយការណ៍មុននេះអញ្ចឹងអ្វីដែលអយុធធរជាទីបំផុតនេះឪកូននេះទន្ទឹមនឹងឪកូននេះចាប់អ្នកស្រឡាញ់ការពារបរិស្ថានដាក់ពន្ធនាគារគឺពីអ្នកឪកូននេះហើយគឺយកអ្នកដែលបំផ្លាញបរិស្ថានមានទ្រីភាពនេះជាដើមទៅធ្វើជាជំនួយការផ្ទាល់ទៅធ្វើជាអ្នកនៅហែហោមអីក្បែរនឹងជាដើមដូចនេះអ្នកដែលបំផ្លាញដោយអាថៃរីការអញ្ចឹងអ្នកដែលបំផ្លាញជាតិអ្នកដែលបំផ្លាញបរិស្ថានត្រូវពីអ្នកអើកូននេះលើកទំយើឡើងហើយអ្នកដែលការពារបរិស្ថានសម្រាប់មនុស្សជាតិទូទៅសម្រាប់ប្រទេសកម្ពុជានឹងត្រូវពីអ្នកអើកូននេះចាប់ដាក់ពន្ធនាគារនេះជាដើមដូច្នេះអ្វីដែលកើតឡើងថ្ងៃនេះនឹងកំពុងតែល្បីរន្ទឺហើយមិនដឹងថាសហភាពអឺរ៉ុបនឹងបន្តពីចេញសេចក្តីថ្លែងការណ៍នឹងមិនដឹងតើតើគេអាចមានចំណាត់ការបែបណាទៀតដើម្បីដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលនេះដែលជៀសមិនរួចពីការប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋខ្លះៗនឹងជាមិនខានក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះពីអ្នកអើកូននេះហាក់ដូចជាមិនខ្វល់សោះឡើយអំពីប្រតិកម្មអំពីអំពើអយុត្តិធម៌បាទលោកខ្ញុំបត់គិតថារដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតចុងក្រោយនេះគឺព្យាយាមបំបិតសម្លេងមិនឲ្យមានការរិះគន់ទេគឺថាមិនឲ្យមានដង្ហើមឬក៏សម្លេងនៃការរិះគន់ទេយើងឃើញថាមិនមែនតែយុវជនបរិស្ថានទេក្រៅតែពីការបង្ក្រាបការកំទេចគណៈបកប្រឆាំងមានទាំងសហជីពមានទាំងសង្គមស៊ីវិលនឹងក៏កំពុងរងការធ្វើទុកបុកម្នេញដែររួមទាំងដូចជាអង្គការសង្ត្រោជាដើមកំពុងតែខាងលោកហ៊ុនសែនប្រើប្រាស់សហជីពខ្លាំងៗដើម្បីឲ្យទៅធ្វើទុកបុកម្នេញហើយខាងចលនាមេដាធម្មជាតិនេះក៏កំពុងតែយកទៅឃុំខ្លួនទៀតផងហើយបើយើងមើលអំពីការចាត់បកម្មនេះគឺធ្ងន់ធ្ងរណាស់ដូចជាជាប់ពី6ឆ្នាំទៅ8ឆ្នាំហើយយើងមើលឃើញថាភ័ស្តុតាងគ្មានទេដូចយើងឃើញកន្លងមកការចាត់បកម្មលើពួកគាត់នឹងតុលាការគ្មានភ័ស្តុតាងទេបើប្រៀបធៀបជាមួយនឹងករណីឃាតករលោកស្រីស៊ីណា
គឺខុសគ្នាដាច់ស្រឡះយើងឃើញថាតុលាការចោតប្រកាន់ពួកគាត់អត់មានភ័ស្តុតាងយកវីដេអូជាងការសម្ភាសជាមួយយើងនឹងយកទៅដាក់បន្ទុកចោតប្រកាន់ដែលជាការងារសេរីភាពបញ្ចេញមតិរបស់ពួកគាត់តតែសោះហើយដល់ឡែកខាងលោកស្រីស៊ីណាដែលបាញ់សម្លាប់មនុស្សមានវីដេអូស្រស់ស្រស់តុលាការផងទាំងលោកហ៊ុនម៉ាណែតផងទាំងរដ្ឋមន្ត្រីក្រសួងយុតិធម៌ផងព្យាយាមបកស្រាយនៅតែការពារលោកស្រីស៊ីណាថាมันអាចយកច្បាប់នឹងបកស្រាយច្បាប់បែបពលលាទេហើយយើងយល់ថាមានភ័ស្តុតាងមានវីដេអូស្រាប់សម្រាប់ដាក់ទោសទៅលើអង្គការនោះដែលមហាជនទាមទារឲ្យដាក់ពន្ធនាគារមួយជីវិតក៏ប៉ុន្តែបែរជាគេការពារហើយបើយើងនិយាយថាអំពីវិមតិសង្ស័យលោកកើតរិទ្ធបានបកស្រាយថាករណីឃាតកម្មនេះគឺមានវិមតិសង្ស័យដែលវាមានភាពស្រពិចស្រពិលហើយចោះសកម្មជនបរិស្ថានមិនក៏យើងបកស្រាយពលលិតច្បាប់តាមចិត្តហើយយកពួកគាត់ទៅដាក់គុករាប់សិបឆ្នាំដោយសារតែការការពារបរិស្ថានខ្ញុំយល់ថាប្រសិនបើតុលាការលោកចំបត់ប្រប្រាស់ការស៊ើបអង្កេតនឹងរហូតដល់បាត់បង់រហូតដល់ស្លាប់ទាំងខ្លួនផងក៏មិនរកឃើញទោះកំហុសពិតប្រាកដរបស់ពួកគាត់ដែររកកំហុសរបស់សកម្មជនបរិស្ថានឃើញដែរបើសិនជាតុលាការកាត់ក្តីដោយយុត្តិធម៌ផ្អែកទៅតាមគោលការណ៍ច្បាប់ពិតប្រាកដនោះក៏ប៉ុន្តែអ្វីដែលធ្វើនេះគឺថាបាទអរគុណថៃឥឡូវនេះយើងបន្តិចទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយភរិយារបស់លោកថនរដ្ឋាហើយបន្ទាប់មកទៀតយើងក៏នឹងមានប្រតិកម្មរបស់លោកសំរងស៊ីដែលប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងតើលោកមានប្រតិកម្មយ៉ាងណាជុំវិញសាច់រឿងនេះហើយលោកនឹងអាចធ្វើអ្វីខ្លះពីក្រៅប្រទេសដើម្បីជំរុញដាក់ទណ្ឌកម្មដល់ផ្ទាល់តែម្ដងដល់ជនណាដែលរំលោភប្រជាធិបតេយ្យជនណាដែលរំលោភសិទ្ធិមនុស្សនៅកម្ពុជានោះថៃកុំអាលទៅណាខ្ញុំបាទមុននឹងចង់សម្ភាសប្រពន្ធរបស់លោកថនរដ្ឋានឹងចង់ចាក់សម្លេងលោកថនរដ្ឋាបន្តិចដែលបានទៅជែកជាមួយលោកទីនសាការីយ៉ានៅក្នុងការផ្សាយរបស់យើងប្រហែលថ្ងៃមុននេះដែរសេចក្តីភាពអតិជាតិមែនតើសម្រាប់ខ្លួនឯងខ្ញុំបាទអាចថាខ្ញុំធ្វើដើម្បីជាតិរបស់ខ្ញុំខ្ញុំអត់បានក្បត់អ្នកណាទេខ្ញុំអត់បានក្បត់ជាតិមួយនេះទេហើយបើខ្ញុំក្បត់ជាតិនេះខ្ញុំអត់ស្រឡាញ់ជាតិនេះខ្ញុំមានឱកាសទៅក្រៅប្រទេសអត់ខ្វះខ្ញុំមានឱកាសទៅក្រៅប្រទេសអត់ខ្វះប៉ុន្តែខ្ញុំអត់ដែលទៅណាចេញពីកម្ពុជាពួកខ្ញុំស្រឡាញ់កម្ពុជាវាអស្ចារ្យសម្រាប់ខ្ញុំទឹកដីនេះវាអស្ចារ្យសម្រាប់ខ្ញុំមុននឹងខ្ញុំចង់កាងារសង្គមក៏ខ្ញុំបានប្រាប់ខ្លួនឯងថាកាងារដែលខ្ញុំធ្វើមិនមែនដើម្បីទៅក្រៅប្រទេសមិនដើម្បីខ្លាចជាអ្នកមានមិនដើម្បីមានមុខមានមាត់នៅក្នុងសង្គមអំណាចទុននីតិអីទេអ្វីដែលខ្ញុំធ្វើវាចេញពីក្តីស្រឡាញ់ចេញពីអ្វីដែលខ្ញុំចង់ឲ្យមានការកាពីទុននីតិធម្មជាតិការអភិវឌ្ឍដែលកើតលើទុននីតិធម្មជាតិកើតទៅដល់ប្រជាជនទាំងអស់គ្នាអានឹងជាគោលដៅរបស់ខ្ញុំហើយខ្ញុំគ្មានចេតនាណាក្បត់ជាតិនេះទេហើយនៅពេលដែលគេចោទប្រកាន់ខ្ញុំថាក្បត់ជាតិរួមកំណត់ក្បត់ឯងនេះជាដើមនឹងខ្ញុំឈឺចាប់ហើយខ្ញុំជឿថាមិនមែនថាខ្ញុំឯងប្រជាជនខ្មែរគ្នាខ្ញុំដែរជាសកម្មជនមេដាធម្មជាតិយើងឈឺចាប់ដូចគ្នាពួកអ្វីដែលយើងធ្វើគឺដើម្បីជាតិរបស់យើងទាំងអស់គ្នាមានមិត្តភក្តិខ្ញុំថារដ្ឋាភិបាលមានឱកាសទៅក្រៅប្រទេសមិនក៏មិនទៅក្រៅប្រទេសទៅនៅធ្វើអីគេធ្វើបានប្របាក់អញ្ចឹងនាំប្រពន្ធនាំកូនទៅអស់ទៅមិនខ្វល់ទេខ្ញុំថាខ្ញុំធ្វើការងារនេះមិនមែនដើម្បីរត់ចោលស្រុកទេទៅក្រៅប្រទេសទេអ្វីដែលខ្ញុំធ្វើនេះគឺខ្ញុំធ្វើដើម្បីឲ្យមានដំណោះស្រាយឲ្យមានការគិតគូរពីបញ្ហាបរិស្ថានទោះបីគេចោតខ្ញុំមិនក៏ខ្ញុំអត់ទៅពួកខ្ញុំចង់បង្ហាញគោលចម្បងបាទនេះគឺជាសារចុងក្រោយរបស់ថនរដ្ឋានៅពេលដែលគាត់សម្ភាសជាមួយនឹងវិទ្យុអាស៊ីសេរីប្រហែលថ្ងៃមុននេះដោយលោកនាងបានលឺហើយថៃបានលឺហើយ
មានគេចង់ឲ្យគាត់នឹងចាក់ចេញទៅក្រៅប្រទេសអីជាដើមក៏ប៉ុន្តែទាំងអស់គ្នានឹងគឺតែងតែអ្នកខ្លះបានមកនៅក្រៅប្រទេសហើយដូចខ្ញុំបានមកទស្សនកិច្ចក្រៅប្រទេសហើយដូចខ្ញុំបានចាក់សម្លេងរបស់លីចន្ទរាវុធមិញចឹងលីចន្ទរាវុធពេលដែលមកសហរដ្ឋអាមេរិកនេះយើងបានសួរគាត់ថាបើត្រឡប់ទៅវិញនឹងបើសិនជាគេចាប់ខ្លួននឹងអាចចង់គេចខ្លួនរួចនៅសហរដ្ឋអាមេរិកអីទេគាត់នៅតែតាំងចិត្តថានឹងមិនទៅជាដាច់ខាតឥឡូវនេះខ្ញុំបានឃើញភរិយារបស់លោកថនរដ្ឋាហើយខ្ញុំបាទសូមជម្រាបសួរបាទបាទនឹងហើយចូលរួមសោកស្ដាយផងដែលជាបង្គោលគ្រួសារត្រូវបានគេចាប់ដាក់ពន្ធនាគារជាលើកទី2មិនចឹងទេបាទបាទហើយឥឡូវនេះយ៉ាងម៉េចដែរប្រតិកម្មយ៉ាងម៉េចដែរដែលជាភរិយារបស់គាត់ហើយចិញ្ចឹមកូន2នាក់ផងមិនចឹងទេឥឡូវកូន2នាក់នៅក្នុងបន្ទុកផងចាចាលោកពូអើយទៅខ្ញុំអត់តន់ធ្វើចិត្តបានដោយសារតើព្រឹកមិញហ្នឹងខ្ញុំបានទៅចូលរួមជាមួយពួកគាត់ហើយអ្វីដែលខ្ញុំឈឺចាប់ខ្លាំងមែនទែនគឺឃើញអើយប៉ូលីសមន្ត្រីជាច្រើននៅចាំហើយបានចាប់ពួកគាត់ដោយប្រើអំពើហិង្សាយ៉ាងខុសខើដាក់ពួកគាត់ហើយខ្ញុំឈឺចាប់មែនតើដែលពេលឃើញពួកគាត់យ៉ាងនេះហើយខ្ញុំគិតថាមន្ត្រីអស់នេះគាត់ដូចជាអត់មានក្រមសីលធម៌ក្នុងការចាប់ពួកគាត់គ្រាន់តែប្រើក្រមសីលធម៌ឲ្យត្រឹមត្រូវនិយាយជាមួយពួកគាត់ឲ្យស្រួលបួរអញ្ជើញពួកគាត់ឡើងត្រួតយន្តតាមសម្រួលគឺពួកគាត់អត់ចេះទេគាត់បែរជាប្រើអំពើខកខៅគឺអស់ពួកគាត់ចូលឡើងដូចជាដាក់រមុតជាដាំត្រូវបានប៉ូលីសចាប់រឹតកករុញច្រានគ្នាចូលឡើងខ្ញុំឃើញហើយខ្ញុំឈឺចាប់មែនតើអាណត្តិធម៌ហើយមិនដឹងថានៅពេលដែលចូលឡើងហើយពួកគាត់ធ្វើបាបអើយពួកគាត់ទាំង4នាក់នោះទៀតអត់ទេអឺតើមកដល់ពេលនេះបានទៅជួបស្វាមីធនរដ្ឋានៅតើគេចាប់ដាក់ឬសូថាដាក់ពន្ធនាគារនឹងពង្រាយរៀងខ្លួនជាមលេងហ៊ីទៅដាក់នៅពន្ធនាគារអីខេត្តកំពង់ស្ពឺទៅភួនកែវរស្មីទៅដាក់នៅអីណាចុងកាត់មាត់យកអីណានោះទៅតើធនរដ្ឋាគេយកទៅដាក់នៅពន្ធនាគារខេត្តណាដែរបាទខ្ញុំអត់ដឹងទេមកដល់ពេលនេះខ្ញុំអត់ដឹងតាមនេះគឺគេយកធនរដ្ឋាទៅដាក់នៅត្បូងឃ្មុំបាទនៅខាងពន្ធនាគារទៅពាំង plong បាទត្បូងឃ្មុំក្បែរព្រំដែនវៀតណាមដូច្នេះពង្រាយតាមគ្រប់ខេត្តទាំងអស់តើអញ្ចឹងគេអត់បានប្រាប់យើងជាប្រពន្ធនឹងអត់បានប្រាប់ថាគេយកស្វាមីយកទៅដាក់ពន្ធនាគារតាឯតាគ្មានអ្នកណាតាក់ទងវៀតណាមប្រាប់អីទាំងអស់មកដល់ពេលនេះខ្ញុំនិយាយតែខ្ញុំអត់ទាន់បានអើយបានដឹងទេដោយសារខ្ញុំអត់ទាន់បានតបបានទូរស័ព្ទហើយថ្ងៃពេលថ្ងៃហ្នឹងខ្ញុំព្យាយាមទៅពន្ធនាគារនៅព្រៃសរអីសួរគេដែរតែអត់បានដំណឹងបាទឥឡូវដឹងដំណឹងហើយថានៅអីតាពាំង plong ហ្នឹងអាចនឹងទៅដែរស្អែកនេះខ្ញុំនឹងប្រហែលជាខ្ញុំអាចនឹងទៅដើម្បីទៅសួរសុខទុក្ខគាត់ក៏ដូចជាទិញរបស់របរខ្លះផ្ញើគាត់ចឹងពូបាទមានគំរូកន្លងមកយើងដឹងហើយអ្នកដែល
ធ្វើការងារសង្គមក្តីធ្វើការតស៊ូមតិក្តីឬមួយក៏បានឡើងធំក្តីគឺតួនាទីរបស់ភរិយានៅពីក្រោយនឹងសំខាន់ណាស់យើងមានគំរូនៅក្នុងសង្គមយើងមានលោកជំទាវមករាសុផាតយឹមស៊ីណុននេះជាដើមនៅពេលដែលប្តីត្រូវគេចាប់ដាក់ពន្ធនាគារនឹងទៅគាត់ដើរតួនាទីសំខាន់ណាស់ពីក្រោយឆាកទៅលុតក្រាបទៅវទៅសំពះទៅសុំទោសលោកហ៊ុនសែននេះជាដើមរហូតដល់ប្តីដែលមានទោសពីប្រមាថព្រះមហាក្សត្រប៉ុណ្ណានៃដាច់ជាប់គុក6ឆ្នាំទៅ8ឆ្នាំនេះដោយយុវជនមេដាធម្មជាតិឯនឹងទីផុតនឹងលោកហ៊ុនសែនសប្បាយចិត្តដោះលែងមកយ៉ាងកើហឺបានឡើងធ្វើជំទាវបានឡើងធ្វើឯកឧត្តមអីចឹងទៅតើអ្នកស្រីដែលជាភរិយារបស់លោកធរថានឹងអាចយកគំរូតាមអ្នកមុននឹងដែរឬមួយក៏នៅតែស្វាហាប់នៅពីក្រោយប្តីជំរុញឲ្យប្តីនៅតែមានឆន្ទៈរឹងមាំនេះតើដើរផ្លូវណាលើនេះចំពោះខ្ញុំវិញខ្ញុំនៅតែប្រកាន់គោលជំហរតដែរគឺគ្រប់គ្រងស្វាមីហើយខ្ញុំមិនចង់ទោសមិនអីទេព្រោះអីប្តីខ្ញុំតែងតែនិយាយថាគាត់មិនបានប្រព្រឹត្តខុសទេគាត់គឺជាមនុស្សស្អាតស្អំហើយគាត់ការពារធនធានធម្មជាតិហ្នឹងគឺដើម្បីកូនគាត់ដើម្បីកូនចៅជំនាន់ក្រោយតែប៉ុណ្ណឹងបាទដូច្នេះទោះតែក្រោមការគៀបសង្កត់បែបណាក៏ដោយនឹងមិនដូរចិត្តទេពីព្រោះថាយើងឃើញរបៀបរបស់រដ្ឋាភិបាលអើកូនរដ្ឋាភិបាលរបស់ក្រមគ្រួសារតកូលហ៊ុននេះគឺអ្វីដែលធ្វើមកនឹងដូចខ្មែរក្រហមខ្ញុំមិនដឹងថាតើមិនជឿថាមិនដឹងថាតើកើតតាន់សម័យខ្មែរក្រហមអត់ទេក៏ប៉ុន្តែនៅសម័យខ្មែរក្រហមគេយកជន់ស្លូតត្រង់នឹងយកទៅធ្វើទុកបុកម្នេញទៅគៀបកញ្ចក់ទៅដកកញ្ចក់ទៅចាប់ចមុជទឹកទៅណាវាយដៃគោលនឹងបាត់ដៃបាត់ជើងអីចឹងទៅធ្វើយ៉ាងណាក៏ដោយដើម្បីឲ្យសារភាពផ្ទៃត្បិតតែខ្លួននឹងមិនមានទោះអីក៏ដោយចុះទីបំផុតទៅក៏សារភាពទៅទីបំផុតទៅក៏សុំទោះអង្គការអីនឹងជាដើមទៅដូច្នេះរដ្ឋាភិបាលរបស់ក្រមគ្រួសារតកូលហ៊ុននឹងគឺថាមកដល់ពេលនេះយើងឃើញថាធ្វើរបៀបធ្វើទិរណកម្មជួនស្លូតត្រង់នឹង copy ទាំងស្រុងនឹងតែម្ដង copy and paste តែម្ដងយកមកអនុវត្តតែម្ដងគឺថាចាប់ជួនស្លូតត្រង់នឹងយកទៅធ្វើទុកបុកម្នេញនឹងម្ដងហើយម្ដងទៀតហើយគាត់ធ្លាប់ទទួលបានជោគជ័យបើយើងសង្កេតឃើញមកលោកគ្រូសុនធុននៅកំពង់ធំអីជាដើមដែលមនុស្សមានចំហមើងម៉ាត់នោះក៏ប៉ុន្តែធ្វើបាបហើយចាប់ដាក់គុកហើយចាប់ដាក់គុកទៀតធ្វើបាបធ្វើកម្មនៅកន្លែងធ្វើការនឹងក៏គេធ្វើទុកបុកម្នេញជាលោកគ្រូនឹងទីបំផុតទៅបាទដើម្បីតាមវ័យតាមធ្វើបាបទៀតទីបំផុតទៅដើម្បីជៀសវាងកុំឲ្យគេធ្វើទុកបុកម្នេញដល់រាងកាយដល់គ្រួសារនឹងទីបំផុតទៅក៏សារភាពអីចឹងទៅដូច្នេះរបៀបរបស់គេនឹងគឺថាធ្វើដដែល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 ធ្វើយ៉ាងណាគៀបសង្កត់គ្រប់សពបែបយ៉ាងក៏ប៉ុន្តែបើតាមឮធនរដ្ឋានិយាយមុននឹងជាប់ពន្ធនាគារនេះគាត់ថាគាត់អាចមានជំរឿសទៅក្រៅប្រទេសនាំប្រពន្ធនាំកូននឹងមានអ្នកមកបញ្ចុះបញ្ចូលផងប៉ុន្តែគាត់បដិញ្ញាចិត្តថានឹងទៅឥឡូវនេះបាត់បកូលគ្រួសារហើយអញ្ចឹងអ្នកស្រីដែលជាភរិយារបស់លោកធនរដ្ឋានឹងប្រកាសជាមានជំហររឹងមាំដើម្បីគ្រប់គ្រងការលះបង់គ្រប់គ្រងឆន្ទៈរបស់ស្វាមីទោះជាក្រោមការគៀបសង្កត់បែបណាក៏ដោយចាចាលោកពុំបាទអរគុណហើយយ៉ាងណាក៏ដោយចុះរដ្ឋាក៏មានសេចក្តីសង្ឃឹមច្រើនណាស់ថា
អត់គាត់ដែលជាបង្គោលគ្រួសារទៅមនុស្សម្នានៅក្នុងសង្គមទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសនឹងជួយថែរក្សាកូនចៅរបស់គាត់ហើយពួកយើងនឹងក៏នឹងជាអ្នកកសែតគ្មានអ្វីក្រៅតែពីនឹងតាមដានពីនិតមើលស្ថានភាពរបស់ភរិយារបស់លោកថនរដ្ឋាតើស្ថានភាពបែបណាទាំងស្ថានភាពសេដ្ឋកិច្ចទាំងស្ថានភាពការគៀបសង្កត់បែបណានោះហើយខ្ញុំជឿថាសហគមន៍ខ្មែរនឹងមិនបោះបង់ចោលអ្នកស្រីព្រមទាំងកូនទេដូច្នេះមានសារអីជាចុងក្រោយទេមុននឹងយើងជម្រាបលាតែត្រឹមនេះបាទពេលនេះខ្ញុំជួយក្រោយខ្ញុំសូមឲ្យយុវជនទាំងអស់រឹងមាំឡើងដើម្បីប្រទេសជាតិយើងហើយអ្វីដែលគេចាប់ប្តីខ្ញុំថ្ងៃនេះសូមឲ្យអ្នកទាំងអស់គ្នាគិតថាជាការលះបង់ដ៏ធំមួយសម្រាប់ប្រទេសជាតិរបស់យើងហើយរឹងមាំស៊ូទាំងអស់គ្នាដើម្បីប្រទេសជាតិយើងទាំងអស់គ្នាបាទអរគុណហើយបាទខ្ញុំមិនមានអីសួរទៀតទេបាទបាទថៃឥឡូវនេះមុននឹងទៅចែកគ្នាតទៅទៀតយើងក៏មានសារមួយចំនួនទៀតដែររបស់កញ្ញាភួនកែវរស្មីរបស់កញ្ញាលងគន្ធាអីជាដើមយើងសាកស្ដាប់សាររបស់ពួកគាត់នៅពេលដែលពួកគាត់សម្ភាសជាមួយនឹងអាស៊ីសេរីជាមួយនឹងលោកទីនសាការីយ៉ាប្រហែលថ្ងៃមុននេះបន្តិចបាទអាចថារសារតែខ្ញុំគឺជាមនុស្សម្នាក់នៅក្នុងចំណោមមនុស្សជាច្រើនដែលត្រូវបានរងនៅភាពអយុត្តិធម៌ដោយសារតែប្រព័ន្ធយុត្តិធម៌ខ្ញុំហើយបច្ចុប្បន្នខ្ញុំក៏ជានិស្សិតច្បាប់ដែរហើយយើងទៅសង្ឃឹមថាជានិស្សិតអ្នកដែលជានិស្សិតជាពិសេសអ្នកដែលនិស្សិតច្បាប់នៅពេលដែលខ្លួនឯងខ្លាចទៅជាអ្នកអនុវត្តច្បាប់ឬក៏អ្នកបកកាច្បាប់សូមគិតអំពីស្មារតីច្បាប់កុំប្រើប្រាស់ច្បាប់ដើម្បីទៅចាប់ចោលបុគ្គលដែលគ្មានកំហុសព្រោះខ្ញុំយល់អារម្មណ៍ដែលទទួលរងនៅភាពអយុត្តិធម៌ថាវាប្រហាក់ប៉ុណ្ណាយើងសង្ឃឹមថានៅពេលដែលអ្នកទាំងអស់គ្នាខ្លាចជាអ្នកអនុវត្តច្បាប់សូមគិតដល់ថ្ងៃតបងដែរអ្នកទាំងអស់គ្នាសម្រាប់ចិត្តថាចូលរៀនច្បាប់ចាជាចុងក្រោយខ្ញុំគ្រាន់តែចង់ឲ្យប្រជាពលរដ្ឋគាត់នៅមានសង្ឃឹមដើម្បីគ្រប់គ្រងយុវជនផ្សេងផ្សេងទៀតដែលខ្ញុំជឿថាពួកគាត់នឹងនៅបន្តការងារជាសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សហើយខ្ញុំនៅតែនិយាយតដែលថាការងាររបស់ពួកយើងមិនត្រឹមតែការពារធនធានធម្មជាតិទេប៉ុន្តែពួកយើងចង់លើកទឹកចិត្តទៅដល់មនុស្សដទៃទៀតឲ្យគេចាប់ផ្ដើមធ្វើការងារជាសកម្មជនបរិស្ថានដោយយល់ថាការងារគឺជាការងារដែលសាមញ្ញមិនមែនជាការងារអីដែលអស្ចារ្យលើសពីសមត្ថភាពមនុស្សធម្មតាធ្វើបានទេហើយជាពិសេសនឹងខ្ញុំចង់ឲ្យយល់ថាមនុស្សអាក្រក់ឬក៏ជនផ្ដាច់ការដែលពួកគេមានតម្លៃក៏គេយល់ថាខ្លួនគេអស្ចារ្យនឹងមកពីប្រជាពលរដ្ឋនាំគ្នាយល់ថាគេអស្ចារ្យនៅពេលណាដែលប្រជាពលរដ្ឋឲ្យតម្លៃមួយទៅកាន់ពួកគេមិនអស្ចារ្យទេពួកគេគ្មានអ្វីអស្ចារ្យលើសយើងមិនខ្លាំងជាងយើងទេនៅថ្ងៃណាមួយពួកយើងនឹងខ្លាំងជាងគេពួកយើងអស្ចារ្យជាងគេហើយសភាវៈល្អតែងតែយកឈ្នះសភាវៈអាក្រក់តម្លៃរបស់ពួកយើងដែលជាអ្នកតស៊ូនឹងគឺវាអស្ចារ្យខ្លាំងទៅជាងសភាវៈអាក្រក់ខ្ញុំជឿថាវាគ្មានអីអស្ចារ្យគ្មានអីដែលជាអមតៈទេអញ្ចឹងវាគង់តែមានការផ្លាស់ប្ដូរវិជ្ជមានមួយនៅក្នុងប្រទេសកម្ពុជាហើយធនធានធម្មជាតិនឹងត្រូវបានការពារការគោរពសិទ្ធិមនុស្សនឹងកើតមានហើយច្បាប់នឹងនៅតែជាច្បាប់ដែលការពារមនុស្សល្អចា៎បាទបាទនឹងជាសំឡេងរបស់កញ្ញាពួនកែរស្មីហើយសូមជម្រាបលោកអ្នកនាងកញ្ញាដែរ5អ្នកដែលមកសម្ភាសជាមួយនឹងលោកទីនសាការីយ៉ាប្រហែលថ្ងៃមុននឹងហើយគឺ5អ្នកនឹងហើយមានថនរដ្ឋាបន្ទាប់មកទៀតលងគុន្ធាពួនកែរស្មីហើយនឹងយឹមលៀងហ៊ីសូមជម្រាបលោកអ្នកនាងកញ្ញាដែរថាយឹមលៀងហ៊ីនឹងតាមពិតនឹងប្រពន្ធនឹងក៏កំពុងមានផ្ទៃពោះផងដូច្នេះមិនដឹងតើតើការជាប់ពន្ធនាគារ6ឆ្នាំទៅ8ឆ្នាំឯនឹងមិនដឹងតើទីបំផុតទៅនឹងប្រពន្ធដែលនៅក្នុងនៅក្រៅនេះហើយមានកំពុងតែតំនឹងផងនឹងទីបំផុតកើតកូនតែម្នាក់ឯងហើយចិញ្ចឹមកូនតែម្នាក់ឯងនឹងគ្នានឹងក៏ជួប
្ទះនឹងការលំបាកនឹងដោយគ្មានបង្គោលគ្រួសារនឹងដែរហើយអ្នកចុងក្រោយក្នុងចំណោម5អ្នកដឹកតាមរូបមិញនេះគឺលីចន្ទរាវុធថៃយើងក៏សុំឱកាសនេះចាក់សំឡេងរបស់លីចន្ទរាវុធនៅក្នុងបទសម្ភាសជាមួយនឹងលោកទីនសាការីយ៉ាប្រហែលថ្ងៃមុននឹងបន្តិចតែចង់ស្ដាប់មើលតើតើសាររបស់គាត់ពេលនឹងយ៉ាងណាដែរបាទនៅក្នុងប្រទេសកម្ពុជាធនធានធម្មជាតិកំពុងតែត្រូវបានគេបំផ្លាញជារៀងរាល់ថ្ងៃនៅក្រោមរូបភាពផ្សេងៗមានដូចជារូបភាពដីសម្បទានរូបភាពជាការលុបបឹងរូបភាពជាការទាញយកធនធានធម្មជាតិឬក៏ការផ្ដល់អាជ្ញាប័ណ្ណរុករកដែលខុសច្បាប់អីជាដើមហ្នឹងវាតម្រូវឲ្យមានអ្នកនិយាយអ្នកបើកកកាយការពិតដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបានដឹងហេតុនេះហើយពួកយើងយល់ឃើញថាវាគឺជាកាតព្វកិច្ចរបស់ពួកយើងដែលมันអាចចោលបានទេនៅក្នុងនាមជាជនជាតិខ្មែរជាយុវជនខ្មែរដែលត្រូវតែការពារសម្បត្តិធម្មជាតិរបស់ខ្លួនហើយពួកយើងហ្នឹងក៏នៅតែបន្តជំរុញមិនថាតែខ្លួនឯងទេជំរុញឲ្យអ្នកដទៃទៀតនៅជាមួយខ្លួនយើងរួមមានទាំងយុវជនកន្លងមកដែលចូលរួមសកម្មភាពជាមួយពួកយើងហ្នឹងក្រោកឈរឡើងបន្តការពារធនធានធម្មជាតិរបស់ខ្លួនដើម្បីធ្វើយ៉ាងណាឲ្យធនធានរបស់យើងហ្នឹងនៅគង់វង្សហើយបន្សល់ដល់មនុស្សចំនួនក្រោយដូចដូនតាយើងចំនួនមុនបន្សល់ទុកឲ្យយើងជាងបាទអរគុណបាទយើងស្ដាប់ឃើញហើយឆន្ទៈរបស់គាត់មោះមុតខ្លាំងណាស់ក្នុងការការពារបរិស្ថានដូច្នេះកំហុសរបស់ពួកគាត់ពេលនេះគឺដែលគេចោទនឹងគឺថាមកពីការការពារបរិស្ថាននឹងតែម្ដងថៃដូចខ្ញុំបានជម្រាបចឹងយើងនឹងមានពន្យាពេលការផ្សាយរបស់យើងនឹងបន្តិចដែលហេតុថាយើងបន្តិចទៀតនេះយើងនឹងមានប្រតិកម្មរបស់លោកសំរងស៊ីដែលប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបន្ទាប់មកទៀតយើងក៏នឹងមានប្រតិកម្មរបស់អង្គការអន្តរជាតិរួមទាំងសហភាពអឺរ៉ុបផងតើតើសហភាពអឺរ៉ុបចេញសារបែបណាសហភាពអឺរ៉ុបយើងដឹងហើយមានប្រទេសមួយចំនួនមានតាំងពីបារាំងអង់គ្លេសមានតាំងពីបារាំងមានតាំងពីអេស្ប៉ាញអីជាដើមតើតើគេមានប្រតិកម្មយ៉ាងណាជុំវិញបញ្ហានេះដូច្នេះអរគុណឯថៃដែលបានមកចូលរួមរាយការណ៍បន្ថែមជុំវិញរឿងការចាប់ខ្លួននៅក្នុងប្រតិកម្មនេះ